ជំរាបសួរបង សុខសប្បាយ សុខសប្បាយបាទបាទ អឺថ្មីថ្មីនេះឮថាមានតំណាងរាស្ត្រខាងគណៈបកប្រជាជនអឺមានការក្រេវក្រោតចង់ដេញអាលិចចេញពីស្រុកតើអាលិចមានអារម្មណ៍យ៉ាងម៉េចដែរ ខ្ញុំឮព័ត៌មានអញ្ចឹងដំបូងខ្ញុំមានអារម្មណ៍ថាភ័យខ្លាចគក់ភ័យខ្លាចខ្លះខ្លះដែរដោយសារជារឿងមួយដែលខ្ញុំអត់ដែលជួបប្រទះក៏ប៉ុន្តែអឺតាំងពីម្សិលមួយថ្ងៃរហូតដល់ឥឡូវខ្ញុំមានអារម្មណ៍ថាដូចមោទនភាពពេញខ្លួនដោយសារសកម្មភាពដែលយើងកំពុងតែធ្វើនៅអរ៉ែងហ្នឹងជាសកម្មភាពដែលពិតជាមានប្រសិទ្ធភាពមែនបើសិនបើយើងធ្វើអ្វីមួយដែលអត់មានប្រសិទ្ធភាពរដ្ឋាភិបាលមិនដែលមករករឿងជាមួយយើងទេអញ្ចឹងយើងមោទនភាពខ្លាំងមែនទែនបងបាទហើយនឹងអត់មានអីដែលគួរឲ្យភ័យខ្លាចទេព្រោះអីទីមួយអឺការគម្រាមកំហែងហើយនឹងការចេះស្ដែងគឺជារឿងមួយដែលខុសគ្នាដាច់ដោយឡែកហ្នឹងរដ្ឋាភិបាលហ្នឹងខ្ញុំគិតថាគេមិនមែនល្ងងដល់កម្រិតបណ្ដេញអាលិចចេញពីខ្មែរទេព្រោះបើសិនបើបណ្ដេញចេញពីបណ្ដេញអាលិចចេញពីខ្មែរច្បាស់តែនឹងមានប្រតិកម្មពីអង្គការជាតិនិងអន្តរជាតិពីទូតពីអង្គការសហប្រជាជាតិហើយហ្នឹងក៏ច្បាស់ថានឹងមានយុវជនរាប់ម៉ឺនរាប់សែននាក់ដែលត្រៀមខ្លួនជំនួសសកម្មភាពរបស់ខ្ញុំទេអញ្ចឹងអត់មានន័យដែលគួរឲ្យបារម្ភទេ អឺនឹកឃើញយ៉ាងម៉េចបានអាលិចគិតថានឹងចង់ចោលឆ្អឹងនៅស្រុកខ្មែរព្រោះតែការពារតំបន់អរ៉ែងហើយបែរជាខ្មែរមិននាំគ្នាការពារឲ្យបរទេសម្នាក់មកប្រឈមជាមួយនឹងអឺការគម្រាមកំហែងបែបនេះ ខ្ញុំគាត់ថាអឺទីមួយខ្ញុំអត់មានជំរឿសទេខ្ញុំទ្របជាយាមចោលខ្មែរតាំងពីប្រហែលជា8ឆ្នាំមុនលើកទី1ហើយនឹងប្រហែលជា6ឆ្នាំមុនលើកទី2ដែលខ្ញុំទ្របជាយាមផ្ដាច់ចេញពីខ្មែរដោយសារខ្ញុំឃើញសង្គមខ្មែរអយុត្តិធម៌ពេកណាប៉ុន្តែនៅស្ប៉ាញបានតែប្រហែលខែមិនទាន់ដល់មួយឆ្នាំហ្នឹងខ្ញុំមានអារម្មណ៍ថាអត់អាចទៅរួចទេមានអ្វីនៅក្នុងចិត្ត ត្រូវត្រឡប់មកវិញ ត្រូវតែត្រឡប់មកវិញនៅពេលដែលប្រទេសខ្មែររស់នៅក្រោមលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅពេលដែលប្រទេសកម្ពុជាមានយុត្តិធម៌ពិតប្រាកដខ្ញុំអាចនឹងធូរអារម្មណ៍ខ្ញុំអាចនឹងមានឱកាសដើម្បីទៅបន្តជីវិតនៅកន្លែងនៅកន្លែងផ្សេងបានទេប៉ុន្តែដរាបណាខ្មែរឈឺចាប់ខ្ញុំក៏ឈឺចាប់ដូចគ្នានឹងហើយហ្នឹងតើតើនឹងចំនួនទី2ខ្ញុំគាត់ថាមានយុវជនច្រើនអ្នកដែលកំពុងតាធ្វើសកម្មភាពខ្លាំងជាងខ្ញុំទៅទៀតអញ្ចឹងឥឡូវពីមុនមិនដឹងទេប៉ុន្តែឥឡូវខ្មែរចាប់ផ្ដើមខ្វល់ខ្វាយខ្វល់ខ្វាយមែនតើពីសកម្មភាពការពារព្រៃឈើជាពិសេសយុវជនតែម្ដងបាទ ខ្ញុំជាទូទៅខ្ញុំច្រើនឃើញអាលិចក្រៅតែពីសកម្មភាពការពារព្រៃអរ៉ែងឃើញមានជួយជនរងគ្រោះនៅតាមទីលានតាមកន្លែងធ្វើបាតកម្មខ្ញុំឃើញថាសកម្មភាពអស់ហ្នឹងអាលិចពេញចិត្តនឹងធ្វើឬក៏វាដើរទៅគ្រាន់តែជួបប្រទេសហើយជួយ អត់មានបញ្ហាអីតាមពិតដល់ពេលដែលមានសកម្មភាពបាតកម្មនៅភ្នំពេញខ្ញុំខ្ញុំដូចជានៅភ្នំពេញដែរហើយនឹងជាសកម្មភាពមួយដែលចេញពីបេះដូងហើយនឹងអត់មានពាក់ព័ន្ធនឹងការងាររបស់មេដាធម្មជាតិរបស់អង្គការជារឿងមួយដែលខ្ញុំបើអត់ធ្វើគឺផ្ទុះខ្មាស់ជាទីបំផុតទេជាពិសេសដល់ពេលដែលឃើញស្រីស្រីបាតកម្មនៅវត្តភ្នំឬក៏ស្រីអាយុ50 60ឆ្នាំដែលនៅទលានប្រជាធិបតេយ្យឃើញយុវជនឃើញសំទោសឃើញសន្តិសុខមកជេរមកវាយនឹងខ្ញុំមានអារម្មណ៍ថាត្រូវតែលូកដៃព្រោះរឿងនោះវាអាក្រក់មើលជាទីបំផុតហ្នឹងប៉ុន្តែជារឿងមួយដែលជារឿងផ្ទាល់ខ្លួនទេវាអត់មានពាក់ព័ន្ធនឹងមេដាធម្មជាតិទេហើយនឹងជារឿងមួយដែលយើងបើអត់ធ្វើគឺជឿចាប់ជាងអាពេលធ្វើអញ្ចឹងយើងអត់មានជំរឿសទេ មានមានន័យថាអឺបើសិនជាឃើញគេវាយខ្មែរអាលិចមិនជួយខ្មែរអាលិចខ្មាស់អ្នកវាយមែនទេ ខ្ញុំតែប៉ុណ្្នឹងខ្ញុំខ្ញុំអាណិតអ្នកអ្នកដែលដែលជាជនរងគ្រោះហើយហ្នឹងក៏អាណិតអ្នកដែលវាយដូចគ្នាហ្នឹងពួកខ្ញុំឃើញថាសង្គមខ្មែររាល់ថ្ងៃហ្នឹងមិនមែនត្រឹមរដ្ឋាភិបាលទេហើយហ្នឹងក៏មិនមែនត្រឹមប៉ូលីសឬក៏ទាហានទេខ្ញុំឃើញខ្មែរមានក្តីកំហឹងនៅក្នុងខ្លួនជ្រុលមានភាពស្អប់គ្នានៅក្នុងខ្លួនដែលខ្ញុំគិតថានេះគឺជារឿងមួយដែលអត់ល្អទេបើសិនបើខ្មែរចង់ដោះស្រាយបញ្ហាដែលកំពុងតែកើតឡើងក្នុងសង្គមហ្នឹងត្រូវតែចាប់ផ្ដើមចេះស្រឡាញ់គ្នាដោយអហិង្សាពិតប្រាកដអញ្ចឹងបានដល់ពេលដែលខ្ញុំឃើញសកម្មភាពនឹងកើតឡើងដូចជាប្រហែលខែមុននៅភ្នំពេញខ្ញុំចូលរួមប៉ុន្តែខ្ញុំចូលរួមដើម្បីជំរុញឲ្យទាំងអ្នកដែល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 បង្ក្រាបផងនិងអ្នកដែលកំពុងតែទាមទារស្រឡាញ់គ្នាទៅក្នុងនាមជាមនុស្សមិននិយាយពីខ្មែរនិងខ្មែរយើងនិយាយពីក្នុងនាមជាមនុស្សយើងត្រូវតែស្រឡាញ់គ្នាយើងកុំគិតពីបកឬក៏កុំគិតពីទូនាទីយើងត្រូវតែគិតថាមនុស្សចេះ ឈឺហើយនឹងជាពិសេសស្រីស្រីយើងមិនអាចធ្វើបាបទៅលើគេបានទេហើយនឹងក៏ចំពោះសន្តិសុខក៏យើងមិនអាចជេរក៏មិនអាចវាយគេបានទេព្រោះតែប៉ិតជាមនុស្សដូចយើងហ្នឹងមិនមែនជាសត្វហ្នឹង បាទឥឡូវមានអីជាចុងក្រោយផ្ដាំផ្ញើដល់ខ្មែរអ្នកស្រឡាញ់ធម្មជាតិទេ ខ្ញុំខ្ញុំខ្ញុំមានខ្ញុំគិតថាអឺបើសិនបើមានឱកាសល្អសូមអង្វរទួមិនឲ្យមានវត្តមាននៅតំបន់អរ៉ែងដោយសារនៅពេលដែលប្រជាជនខ្មែរជាពិសេសយុវជនទៅអរ៉ែងញាប់ក្នុងនាមជាទេសចរឬក៏ក្នុងនាមជាអ្នកសិក្សាឬក៏គន់តែក្នុងទូនីតិនឹងខ្លំមើលអានឹងជារឿងមួយដែលជួយជាឧបករណ៍មួយជាយុទ្ធសាស្ត្រមួយដែលដែលជួយទប់ស្កាត់គម្រោង ខុសច្បាប់របស់ Sino Hydro ក៏ដូចជារបស់ក្រសួងដែលពាក់ព័ន្ធដូច្នេះការស្នើសុំចុងក្រោយរបស់ខ្ញុំគឺមានតែហ្នឹងឯងមានតែឲ្យខ្មែរហ្នឹងតែរែងច្រើនអ្នកដើម្បីឃ្លាំមើលសកម្មភាពខុសច្បាប់របស់ពួកគេដើម្បីរារាំងកុំឲ្យគេទួវិរិយអគ្គិសនីបាទ បាទសូមអរគុណច្រើន បាទអរគុណអរគុណជួមេគឺស្លាច់ខ្លាំងមិនដែរសំលេងអត់អីច្បាស់ហ៎។